បានដាស់គប្រជុំអស់ទេវបុត្រនិងនាងទេពធីតានៅឋានលើព្រះឥន្ទ្រាធិរាជលោកមានបន្ទូលថា ក្នុងថ្ងៃនេះគឺជាថ្ងៃសិរីសួស្តីដ៏ឧត្តមឧត្តមត្រជាក់ត្រជុំសុខដុមរមនា។ លោកមេបាទាំង4លោកបានរៀបមង្គលការបុត្រានិងបុត្រី ក៏ដូច្នោះទេ ព្រះឥន្ទ្រាធិរាជលោកបានចាត់ខ្ញុំដែលជាប្រឡងតង់ទេវតា និងនាងទេពធីតាម្នាក់ ដើម្បីនឹងហែហោមក្រាស់ស្និតកំបិតកោកៃកន្ត្រីមាសក្រាស់ប្រាក់ទឹកគុណធៈពិដោចុះឋានកដាជូនលោកមេបា។ ក៏ដូច្នោះទេ ពេលវេលាដល់ហើយ នាងទេពធីតាអើយ កន្តើយធ្វើអ្វីណាស់ ឡើងមកលើសាលាចរចាភិរៈនឹងខ្ញុំ។ ស្រស់ទេពអប្សរបវកញ្ញា នៅបញ្ញាប់ឆាប់រានៅមកជួបនឹងខ្ញុំ បញ្ញាប់ឆាប់ឡើងស្រីស្រស់មាសមុំ ឆ្លើយឆ្លងនឹងខ្ញុំសាសងសំដី ដាក់ទីសៃយើងនាងថែឡងដងបងហើយមានកិច្ចអ្វី មានកិច្ចទៅហៅចរណៃ អាយ៉យ៉ាហៅអូនជាស្រី ដាក់ទីសៃយើងនាងថែ បងមានកិច្ចអ្វីដែលបងប្រឡងតង ថ្ងៃនេះថ្ងៃជាពេលលាល្អរីករាយស្មោះសរណាស់នួនអានង នាងទេពធីតា ឲ្យខ្ញុំប្រឡងតងស្រស់កែវស្នេហ៍ស្នងចុះឋានកណ្ដាល ចា ជំរាបសួរបងប្រឡងតង សាធុប្របីថ្លៃថ្លាឧត្តមដំណាស់ ចា ទឹកមុខញញឹមរីករាយសើចសប្បាយ សប្បាយចិត្តណាស់ សូមបញ្ជាក់ឲ្យឃើញថា នាងទេពធីតាសុខទុក្ខសុខសប្បាយជានីជាធម្មតាទេ ត្រូវទេ? ចា គឺសុខកាយ សុខកាយសប្បាយចិត្ត ញញឹមយកសេរីសួស្តីក្នុងថ្ងៃអាពាហ៍ពិពាហ៍បុត្រានិងបុត្រីឯកឧត្តមលោកជំទាវ ប្រកាសណា សប្បាយចិត្តណា សប្បាយចិត្តណា ណែ ភារកិច្ចតួនាទីរបស់យើង គឺជាប្រឡងតង់ទេវតា ប្រកាសណា ដែលជាអ្នកហែហោមនៅក្រាស់ស្និតកំបិតកោកៃកន្ត្រីមាសនិងក្រាស់ប្រាក់ ចា សម្ភារៈនៃសួគា ពិតណា ព្រះឥន្ទ្រាធិរាជលោកមានទឹកប្រតិដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តម ព្រះអង្គបានប្រទានរបស់មានលក្ខសម្ភារៈសួគានេះជូនទៅដល់លោកមេបា ដើម្បីនឹងកាត់កោកេសាកេសីបុត្រានិងបុត្រី ពិតណា ជំរះអស់មន្ទិលចង្រៃទាំងឡាយទាំងពួង សល់នៅសិរីសួស្តីជោគជ័យដ៏ឧត្តមឧត្តម ចា នាងទេពធីតាអើយ ពីយប់មិញគ្រាន់តែប្រអិនទ្រាធិរាជលោកបានចាត់ខ្ញុំភ្លាមនេះ អារម្មណ៍ខ្ញុំនៅវាលែងសុខហើយ ចេះតែរសាប់រសល់នៅក្នុងនគរកាយ ចា ណែ គិតនៅក្នុងចិត្តត្បិតនៅសង្ការគិតថាអញ្ចេះ បុត្រានិងបុត្រីនៃលោកមេបានិស័យល្អនឹងគ្នាយ៉ាងដូចម្ដេចទៅ ប្រកាសណា ណែ ខ្ញុំគិតនៅក្នុងចិត្តមិនឲ្យសង្ការទេ ចា មុននឹងសយុចត់ទៅសយុទ្ធចុះទៅឋានកណ្ដាលនេះ នាងទេពធីតាអើយ បើកទៅបញ្ចាក់មើលនិស័យបុត្រានិងបុត្រីបន្តិចទៅ អញ្ចឹងបើកទៅប្រឡ ថា ង លោក ត ប្រុសខ្ញុំសង្ហាយ៉ាងណា ចា ថាអ្នកនាងតូចខ្ញុំវិញ ស្រស់ស្អាត ចា យ៉ាងណាទៅ មិនឲ្យសង្ការនៅក្នុងចិត្តទេ បំណំខ្ញុំបួងសួងណា ជាងខ្ញុំរំលឹកនឹកគុណដល់សកទេវរាជនិងស្ដេចទេវតា ខ្ញុំរំលឹកនឹកគុណកាលណា សូមបើកទ្វារមេឃឃើញបត្រាបត្រីដូចបំណងពងប្រាថ្នា។